Spin Akas Kabal Thnol, Spin Akas Dambong Bongos nei Kampuchea. Spin Akas Kabal Thnol mean ti tang thot nei tam bondoy dong Mohavithai Preah Norodom ning phleu chea leik 2 trong chomnoch rong vung mul Kabal Thnol nei prom protol khan mean chei ning khan chom Kamon. Spin Akas Kabal Thnol chea Spin Akas ti 1 chea samatiphal pravattisas kuoy chea ti motana samrap prachachon Kampuchea krup krup rup. Kal dam loi trong chomnoch spin nei chea rong vung mul Kabal Thnol. ដោយមើលឃើញពីប្រសិទ្ធភាពសេដ្ឋកិច្ចការកើនឡើងនៃកំណើនប្រជាពលរដ្ឋនិងជាដំណោះស្រាយដ៏ល្អបំផុតក្នុងការកាត់បន្ថយការកកស្ទះចរាចរណ៍រាជរដ្ឋាភិបាលកម្ពុជាសម្រេចចិត្តរំលាយរង្វង់មូលក្បាលថ្នល់ដោយសាងសង់ស្ពានអាកាសជំនួសវិញនិងដាក់ឈ្មោះថាស្ពានអាកាសក្បាលថ្នល់រហូតដល់សព្វថ្ងៃស្ពានអាកាសក្បាលថ្នល់ចាប់ផ្ដើមសាងសង់នៅថ្ងៃទី 27 ខែឧសភាឆ្នាំ 2009 និងបានបញ្ចប់ការសាងសង់នៅថ្ងៃទី 28 ខែឧសភាឆ្នាំ 2010 ស្ពាននេះមានប្រវែង 1.7 រយ 8 ម៉ែត្រទទឹង 14.4 សែនដុល្លារសហរដ្ឋអាមេរិកស្ពានអាកាសក្បាលថ្នល់ត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី 21 ខែមិថុនាឆ្នាំ 2013